chúng mình xuống đó nè là ngày này xong giờ dòng pi ca và lòng chơi được đặt xa trong phòng ca đại kỳ cho chúng mua nơi ngày thì pi khai phèm mình là ngày sai cái ngày chẳng buồn anh đây dùng nơi màu mình tạo thấy chẳng ở chỗ đó ngày thì pi khai phèm cứ ca và lòng đi khơi mong phôn mà chúng nó gọi porta và lòng nơi không computer chẳng hay bạn nhầm thuộc video này bật thêm ca và lòng đi không trang được đó nè cứ kê và lòng chia cả ta hẹn chẳng nè cả ta hẹn tại bữa xin giờ và lòng computer cái đại sĩ bT มั้ยครับเนี่ย CBT CBT นั่งประลองตามคอมพิวเตอร์ต่อไป PBT อันนั้นคือประลองตามกระดาษเห็นจังเป็นได้จดชื่อบ่ซั่นสิบ่าวๆเมื่อตามตารางได้ญมดักในเลยกรองนี้จดชื่ออันนั้นคือประลองตามกระดาษให้เกประลองในថ្ងៃเสาร์ពី ម៉ោង 12 ដល់ ម៉ោង 5 អញ្ចឹងណាហើយបើសិនជាបងប្អូនដែលប្រឡងតាមកុំព្យូទ័រគឺបងប្អូនប្រឡងពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រគេហើយតើបងប្អូនចេះវាយកុំព្យូទ័របានប្រឡងសរសេរចេញប៉ុន្តែបើបងប្អូនអត់ចេះវាយកុំព្យូទ័រក៏អាចប្រឡងបានកម្រិត4ដែរបើសិនជាបងប្អូនចេះសំណួរសម្ភាសនិងចេះសំណួរគ្រឹះបានល្អតើដល់នេះយើងខ្ញុំបញ្ជាក់ការចុះឈ្មោះជ្រើសរើសកម្រិតវគ្គសាវិទ្យាប្រូក្រាមនៅខាងក្រោយខ្ញុំនេះគឺគេចុះឈ្មោះថ្ងៃទី2ដល់ថ្ងៃទី8ហើយប្រឡងនៅថ្ងៃទី20ប្រឡងតាមកដាស់ថ្ងៃសៅរ៍អញ្ចឹងសិស្សបងប្អូនដែលមានប្រឡងចង់ប្រឡងជ្រើសរើសកម្រិតអាចចុះឈ្មោះនៅថ្ងៃស្អែកចាប់ពីម៉ោង9ព្រឹកទៅហើយបើសិនជាបងប្អូនចុះយឺតអាចពេញប៉ុន្តែបើដោយសារលើនេះមួយរយៈនេះវាផ្សាយគេគាំងច្រើនអញ្ចឹងបើសិនជាវាផ្សាយគេគាំងបងប្អូនអាចចុះបានតាមគេប្រកាសដំណឹងដូចជាម៉ោង10ម៉ោង12ឬម៉ោង1បានហើយបើគេចុះពេញហើយអានឹងយើងចាំប្រឡងនៅខែ7បានអញ្ចឹងខ្ញុំបញ្ជាក់ឡើងវិញការចុះឈ្មោះថ្ងៃស្អែកថ្ងៃទី2ខែ5នេះគឺចុះពីម៉ោង9ព្រឹករហូតដល់ថ្ងៃទី8ខែ5ហើយប្រឡងតាមកដាស់សម្រាប់បងប្អូនចង់ប្រឡងជ្រើសរើសកម្រិតវគ្គសាវិទ្យាប្រូក្រាមហើយប្រឡងគឺនៅថ្ងៃទី20ម៉ោង12ដល់ម៉ោង5អញ្ចឹងចាប់ដល់ម៉ោង12ចូលក្នុងបន្ទប់ប្រឡងចាប់ពីម៉ោង1ទៅហើយបងប្អូនដែលមានលេខរៀងមុខគេអាចចេញមុនហើយអ្នកដែលនៅយូរអាចដល់ម៉ោង5អញ្ចឹងប៉ុន្តែជាទូទៅគេដាក់ម៉ោងប៉ុណ្ណឹងហើយចេញលទ្ធផលគឺនៅថ្ងៃទី2ខែ6អញ្ចឹងបងប្អូនដែលមានដំណងចង់ប្រឡងជ្រើសរើសអាចចូលរៀនបានចំពោះទីតាំងវិញទីតាំងមាននៅសូលសូលក៏មាននៅលើកនេះសូលសួនបន្តមកសួនពីកន្លែងនោះនេះនៅនេះដាក់សួនពីកន្លែងខ្ញុំគីត្រាក់ជោហើយនឹងគុកជេត្រាក់ជោកន្លែងទៅនេះនៅភ្យងថែកនោះនេះគុកជេត្រាក់ជោនៅភ្យងថែកហើយនេះនៅសួនហាសុងសៀងបងដែរនៅក្បែរក្បែរហ្នឹងទៅប្រឡងហ្នឹងទៅហើយមានជេជូថេគូយ៉ូស៊ូយ៉ាងជូខ្វាំងជូខាងវុនហ្នឹងឈុងមុខអញ្ចឹងសរុបទាំងអស់មាន2750នាក់ប៉ុន្តែនៅពេលដែលចុះឈ្មោះ9ផឹកហ្នឹងចំនួនមនុស្សអាចឡើងដល់10000នាក់អញ្ចឹងបើសិនជាបងប្អូនមានពេលសូមឆ្លៀតសូមតកែ10នាទីអីដើម្បីចុះឈ្មោះ9មិនតាន់បើមិនអញ្ចឹងទេអត់តាន់ទេសូមតែខាងខ្ញុំទទួលចុះឈ្មោះក៏ខកច្រើនដែរអញ្ចឹងសូមបងប្អូនព្យាយាមមើលវីដេអូណែនាំពីរបៀបចុះឈ្មោះនៅក្នុង YouTube ហើយព្យាយាមចុះឈ្មោះបានតើដល់គ្នាអញ្ចឹងខ្ញុំបញ្ជាក់ម្ដងហើយម្ដងទៀតការចុះឈ្មោះនេះគឺយើងចុះឈ្មោះប្រឡងតាមកតាហេនៅថ្ងៃទី2ខែ5ម៉ោង9ព្រឹកដល់ថ្ងៃទី8ខែ5ហើយប្រឡងថ្ងៃទី20តើដល់គ្នាអញ្ចឹងសង្ឃឹមថាបងប្អូនប្រឡងបានបន្ទូលមួយទៀតខ្ញុំណែនាំសភៅនេះមួយសម្រាប់បងប្អូនដែលប្រឡងជ្រើសកម្រិតពីមួយសភៅនេះខ្ញុំបានដាក់មេរៀននៅមេរៀនសង្គមសេដ្ឋកិច្ចអធននយោបាយហើយមានវិញ្ញាសាប្រឡងជ្រើសរើសកម្រិតទៀតអញ្ចឹងនៅពេលដែលបងប្អូនរៀនអំពីសង្គមសេដ្ឋកិច្ចអធនយើងងាយស្រួលសម្ភាសងាយស្រួលអានអត្ថបទទៅយើងយល់យើងងាយស្រួលជ្រើសកម្រិតមួយទៀតវាមានវិញ្ញាសាក្នុងនឹងអញ្ចឹងបើបងប្អូនរៀនវិញ្ញាសាហើយងាយស្រួលបងប្អូនទៅធ្វើលំហាត់ពាក់ក្រសួងដើម្បីយកកម្រិតខ្ពស់មួយទៀតបើបងប្អូនដែលខ្សោយវិជ្ជាអញ្ចឹងខ្ញុំណែនាំសភៅវិជ្ជានេះដែលមានវិជ្ជាពី1ដល់16ហើយមុននឹងទៅប្រឡងបងប្អូនរៀនតែបានច្រើនសិនជៀសវាងជាប់កម្រិត0ហើយទោះបីជាបងប្អូនធ្វើលំហាត់គ្រីសបានច្រើនក៏ដោយតែបងប្អូនសម្ភាសបានក្រោម3ពិន្ទុនោះមានន័យថាបងប្អូនជាប់កម្រិត0ហើយអញ្ចឹងនៅពេលដែលជាប់កម្រិត0យើងរៀនយូរឬក៏យើងត្រូវប្រឡងនោះទៀតយើងចំណាយលុយច្រើនអញ្ចឹងតោះនេះអញ្ចឹងខ្ញុំបញ្ជាក់ឲ្យបងប្អូនត្រូវការសភើទាំង2ក្បាលនេះយកទៅសិក្សាដើម្បីប្រឡងជ្រើសរើសកម្រិតក៏ដូចជាប្រឡងចូលសញ្ជាតិអា Channel Page ខាងខ្ញុំនឹងរៀបចំជូនឲ្យខាងខ្ញុំមានចុះតម្លៃជូនផងដែរហ្នឹងហើយអរគុណទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយទៀតជម្រាបលា